មករាជនីអត់ដល់គ្នានេះខាងលាបលេលាបអីឲ្យតួអញ្ចឹងណា លាបលេលាបប្រេង ចាលាបលេលាបប្រេងឲ្យតួអញ្ចឹងណាយកមនុស្សប្រុសព្រោះចិត្តមនុស្សប្រុសបែបមានកម្លាំងដាក់ពាក្យមកចានិយាយទៅគឺថាការងារងាយងាយស្រួលស្រួលខ្លាំងមែនតើហ្មងតើគ្នាអាចមើលបានណាចាថ្ងៃនេះគឺថាមកតែងខ្លួននៅថត studio ទៀតហើយដោយសារតែបាត់មុខជាមួយ studio យូរណាមកលើកនេះរៀងប្លែកជាងរាល់ដងចាក្បាលដាក់សិតតពុះហើយចឹងណាក៏បើផ្សិតក៏ពុះដែរនិយាយទៅគឺថាខុបផលពោះតែម្ដងហ្នឹងគឺថាត្រូវការមនុស្សម្នាក់មកជួយលាបជាមួយនឹងលេលាបជាមួយនឹងភ្លេងភ្លេងលាបជាមួយនឹងប្រេងអីចឹងណាមានអ្នកចង់ធ្វើអត់ដោយសារតែការងារមួយនេះគឺថាងាយស្រួលខ្លាំងមែនតើហ្មងនិយាយពី concept ថ្ងៃនេះវិញធ្វើខ្លួនលក្ខណៈបែបអារ៉ាប់អារ៉ាប់អីចឹងណាអ្នកទាំងអស់គ្នាដោយសារតែពេលខ្ញុំមក studio នេះខ្ញុំមិនដែលមានកម្រងឬមួយក៏មាន concept មុនអ្នកទាំងអស់គ្នាដូចពេលមកដល់ចឹងខ្ញុំមានតែកូនអាវដែលខ្ញុំកំពុងតែពាក់នៅលើខ្លួនហ្នឹងណាចាមកដល់គឺថាលើកឲ្យគាត់ហើយគឺដឹងថាត្រូវឆ្នៃរបៀបម៉េចឲ្យខ្ញុំចឹងហ្មងលក្ខណៈយើងរុំស្បៃរុំអីបន្ថែមអីចឹងណាចេញជាឈុតជាមួយនឹងអារ៉ាប់ចឹងទៅចេញមកគឺថាឃើញដូចរាជនីពោះចឹងហើយនិយាយទៅថាពោះគ្រប់កន្លែងតែម្ដងខ្ញុំនិយាយមែនណាខ្ញុំ spoil ជាមួយនឹងឈុតនេះនៅក្នុងវីដេអូនេះគឺថាអូយខ្ញុំអារម្មណ៍ខ្ញុំគឺថាពោះ control ខ្លាំងមែនតើហ្មងគឺថាខ្ញុំចង់ឃើញជាមួយនឹងរូបភាពខ្លាំងមែនតើដោយសារតែមួយឈុតនេះគឺថាអូយនៅខាងក្រៅហ្មងគឺថាលបសាហាវព្រៃផ្សៃហ្មងអ្នកទាំងអស់គ្នាបើនិយាយពីពាក្យហើយគឺថាអត់ចង់ដោះចេញវិញគឺថាស្អាតខ្លាំងមែនតើហ្មងសំខាន់បំផុតគឺថាសក់ខ្ញុំមកធ្វើម៉ូតអីចេញម៉ូតហ្នឹងហ្មង អូយបេឡាថ្ងៃហ្នឹងអូនឯងស្អាតម៉េះអូយជាពិសេសសក់ស្អាតសាហាវហ្មងណា អូយអត់ឲ្យស្អាតមិនបងនេះមកឈុតនៅមុខខ្ញុំនេះសម្រាប់ណាគេដែលសរសៃសក់ដែលលក្ខណៈថាចាពាក់សរសៃសក់ដែលខូចខ្លាំងសរសៃសក់ស្អិតចុងអត់មានសំណើមអត់មានទម្ងន់សក់ដាច់ដាច់អីហ្នឹងណាអើយសក់ខូចខ្លាំងបំផុតអ្នកទាំងអស់គ្នាកុំភ័យបារម្ភអីទាំងអស់ឥឡូវមកឈុតនៅមុខខ្ញុំនេះខ្ញុំប្រើរយៈពេល4ឆ្នាំអីគឺជាមួយឈុតសាប៊ូ collagen ហ្នឹងខ្ញុំនិយាយមែនគឺ the best ខ្លាំងមែនតើហ្មងជួយព្យាបាលសរសៃសក់ឲ្យខ្ញុំធ្វើឲ្យសរសៃសក់របស់ខ្ញុំមលងអលាស់វែងមានទម្ងន់មានសំណើមអលងអលាស់តែម្ដងចឹងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែជួបបញ្ហាជាមួយសរសៃសក់ខូចខ្លាំងអីកុំទាន់អស់បារម្ភអ្នកទាំងអស់គ្នាឈុតសាប៊ូ collagen គឺជួយព្យាបាលបានល្អខ្លាំងមែនតើមកជាមួយសរសៃសក់របស់យើងឲ្យទន់អលងអលាស់ វែងមានទម្ងន់មានសំណើមទៅគឺឃើញសក់ខ្លួនឯងហើយគឺស្រឡាញ់ខ្សែសក់ខ្លួនឯងខ្លាំងមែនតើមកតែខ្សែសក់ដែលរស់ចេញមកគឺថាស្រីស្អាតបែបជឿជាក់ហ្មងអញ្ចឹងខ្សែសក់ដែលខូចខ្លាំងមែនកុំតណាអស់បារម្ភណាជាមួយឈុតសាប៊ូ collagen គឺអាចជួយអ្នកនរគ្នាបានជាមួយនឹងមួយឈុតនេះប្រើជាឈុតគឺធានាថាទទួលបានជាមួយនឹងផលប៉ិតៗតែម្ដង។